ាំងនោមផ្អែមគឺទុកមួយទៀតភ្នែកគេខ្លាញ់ហត់ខ្មាក់អញ្ចឹងនាំតែជួយទាំងនោមផ្អែមមានថាបេះដូងយើងមានបញ្ហាបាត់ហើយគួរក្បាលយើងសរសៃញុកខ្លាញ់បាត់ហើយខ្លាមយើងខូចហើយអ្នកខ្លះមក116គាត់លើថាអីអ្នកខ្លះឡើងដល់ខ្លាញ់កប់ពពកគាត់ថាមិនអីដល់ពេលអីខ្លាញ់ក៏ចង់ស្ទះឈាមក៏ចង់ធ្លាយទឹកនោមផ្អែមហ្នឹងប៊ីស្ទើរតែយើងចូលខូមាសន្លប់ហើយប្រយ័ត្នខ្លាំងបំផុតមិនមែនជារឿងភ្លេងសើចទេប្រយ័ត្នព្រោះអ្នកកើតទាំងនោមឯងទាំងអស់ជាតពុកម្ដាយបងប្អូនយើងដែលប៉ែតកំពុងធ្វើបាបប៉ែតមួយចំនួនកំពុងធ្វើបាបលឺខ្លាញ់តិចទៅលឺអាស៊ីតតិចទៅលឺស្ករតិចទៅបាទគឺនិយាយរួមកើតលឺតែប៉ុណ្ណឹងទេយើងបានអរែងកាហ្វេខ្ញីខ្មៅបាទកាហ្វេខ្ញីខ្មៅព្រលឹមនោះដាក់មកចប់ដាក់មកចប់ទៅនិយាយពីហើយហាត់ប្រាណទៅបែកយុះមកស្រស់ខ្លួនអាស្រស់ខ្លួនកាប់ហ្នឹងហើយសំខាន់គឺល្អមែនតើគឺផលិតផលកាហ្វេខ្ញីខ្មៅនេះតែខ្ញុំបានតែខ្ញុំចាប់តាមហូបទៅគឺជាសុខភាពខ្ញុំស្រួលបានផ្លែជាងមុនមុនដំបូងមិននឹកស្មានថាកាហ្វេហ្នឹងវាខ្លាំងលើសពីការស្មានទេបាទវាអាចទប់អារបៀបលើសជាតិស្ករលើសជាតិខ្លាញ់ហ្នឹងគុណភាពវាច្រើនណាស់ជំនួយជាច្រើននៅពេលដែលគាត់ប្រើតែក្នុងពេលមួយមុខ A1C របស់គាត់ហាក់បីដូចជាមិនចាស់លឿនមកទេមានន័យថាគាត់ទទួលទានក្នុងពេលមួយមុខវាចាស់ដែរលោកប្រាតាព្យាបាលនោះត្រឹមត្រូវមែនតើហើយអ្នកជំនួយសហការចិត្តមិនមែនហើយយើងមកជាមួយនឹង VO4 ដែលចម្រាញ់ពីឆ្នេរខ្មៅសុទ្ធដែលមានសារធាតុសកម្មមេកូស៊ីផ្លាវនៅពេល O-flavonoid នេះបានជួយទៅលើអ្នកជំនួយច្រើនមែនតើឥឡូវបាត់ហើយនេះលែងឈឺហើយកាលហ្នឹងឈឺហើយក្តាប់អាចឲ្យអត់ដល់គ្នាអញ្ចឹងបងប្អូនដែលមានជាតិអាស៊ីតអីច្រើនអីមើលតាយើងក្តាប់ដៃអញ្ចឹងវាដល់បានដៃទេបានន័យថាជាតិអាស៊ីតហ្នឹងវាច្រើនវាធ្វើទុកម្ល៉េះយើងរឹងដល់ទៅបើអាចែកខ្មៅហ្នឹងញ៉ៃខ្មៅហ្នឹងវាក្តាប់ដល់អញ្ចឹងបានន័យថាវាស្រោវិញហើយអាស៊ីតហ្នឹងក្តាប់ដល់អញ្ចឹងកាលមុនអាចដល់លេនៅត្រឹមនេះអីហើយឈឺដល់ឥឡូវហ្នឹងអាខ្ញៃខ្មៅក៏ប្រកែហើយនេះអាហ្នឹងក៏ខ្ញុំខានបានដែរបាទវាកាហ្វេនេះខ្ញុំពេលព្រឹកមួយល្ងាចមួយរាល់ថ្ងៃ